ក្រសួងសុខាភិបាលនៅថ្ងៃទី18ខែមេសាឆ្នាំ2024បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការមិនមានរកឃើញអ្នកឆ្លងកូវីដ -19 នោះទេខណៈអ្នកជាសះស្បើយក៏មិនមានដែរសូមជម្រាបផងដែរថាគិតត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលថ្ងៃទី18ខែមេសាឆ្នាំ2024កម្ពុជារកឃើញអ្នកឆ្លងជំងឺកូវីដ -19 សរុបចំនួន 139,103 នាក់អ្នកជាសះស្បើយសរុបចំនួន 136,046 នាក់ស្លាប់សរុបចំនួន3,056នាក់